អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក៏ក្រើកតែម្ដងវត្តមានតារាល្បីៗជាច្រើនដួងបានចូលរួមពិធីឡើងផ្ទះថ្មីតម្លៃរាប់សិបម៉ឺនដុល្លាររបស់អ្នកនាងកតកយុគមីនេះពិតជាអធិកអធមជាពិសេសសុទ្ធតែស្អាតនិងសង្ហាមើលសឹងមិនស្គាល់ អ្នកនាងកតកដែលជាតារាកំប្លែងផងតារាចម្រៀងផងនិងជាពិធីការនីផងនោះអ្នកនាងហាក់ដូចជាមានភាពមមាញឹកច្រើននឹងកកកំក្នុងកិច្ចការងារសិល្បៈខ្លាំងអ្នកនាងហាក់មានសន្ទុះនៃការគ្រប់គ្រងពីទស្សនិកជនទោះបីវ័យនាងកាន់តែជ្រេបែបណាតែយ៉ាងណាមិញអ្នកនាងនៅតែបំពេញតួនាទីមើលថែទាំគ្រួសារបានយ៉ាងមានសុភមង្គលផងដែរ ខណៈកាន់តែកកកខ្លាំងកាលពីយប់មិញនេះតារាស្រីរូបនេះបានប្រារព្ធធ្វើពិធីឡើងគេហដ្ឋានថ្មីយ៉ាងអធិកអធមដែលស្ថិតក្នុងបុរីមួយកន្លែងក្នុងទីក្រុងភ្នំពេញដោយមានការអញ្ជើញចូលរួមពីសំណាក់ភ្ញៀវកិត្តិយសយ៉ាងច្រើនកកកផងដែរជាពិសេសគេឃើញមានវត្តមានសុទ្ធតែតារាល្បីៗចូលរួមដែលមានដូចជាជាវណ្ណរិនចម្រើនសុភ័ក្រតូតាសុគន្ធរយុតាបុយថនលក្ខណា ព្រមទាំងវត្តមានតារាល្បីៗជាច្រើនរូបទៀនតាមរយៈរូបភាពទាំងនេះក៏មានការចូលរួមអបអរសាទរពីแฟนៗដែលគាំទ្រអ្នកនាងនៅក្នុងបណ្ដាញសង្គមជាច្រើនផងដែរជាពិសេសនោះគឺអ្នកនាងបានធ្វើការតុបតែងខ្លួនយ៉ាងស្អាតនៅក្នុងថ្ងៃពិសេសមួយនេះផងដែរ ចា៎នេះគឺជាទិដ្ឋភាពពិធីឡើងគេហដ្ឋានថ្មីរបស់អ្នកនាងកតកយើងឃើញថាមានវត្តមានសុទ្ធតែតារាល្បីៗចូលរួម ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា